សួស្តីតែចំណងគ្នាពីហាងលំមតោហងដាពេញវងស្វីងកំពង់ក្រែងថ្ងៃនេះមកចង់បង្ហាញពីលក្ខណៈពិសេសរបស់ហងដាត្រីម2025តើមានលក្ខណៈផ្លាយអ្វីខ្លះពីហងដាត្រីមស្រីមុនមុនអ្វីដែលកាន់តែពិសេសជាមួយនឹងហងដាត្រីមស្រីថ្មី2025តាក់ទាញកសែភ្នែកតាក់ទាញចំណាប់អារម្មណ៍បងៗគឺត្រង់ចំណុចតែមតែមគេធ្វើរចនាមកបោកបញ្ចូលគ្នារវាងវាផាទីនហើយនឹងចំណិតពេជ្របង្កើតនូវភាពស៊ីវិល័យតនសម័យនិងកូលីផ្លាកករចនាឡើងជាមួយនឹងពណ៌មាសឆ្អិនឆៅបង្កើតបង្គុំដោយចំណិតពេជ្របង្កើតនូវភាពថ្លៃថ្នូរនិងស៊ីវិល័យតែមុខរចនាឡើងជាមួយនិមិត្តសញ្ញា NCX បង្កើតនូវកិត្យានុភាពបង្ហាញពីភាពស៊ីវិល័យកុងតររចនាឡើងបែបស៊ីវិល័យតនសម័យនិងបង្ហាញពីមុខងារច្បាស់ច្បាស់អំបងមុខ LED រចនាថ្មីភ្លឺច្បាស់ល្អងាយស្រួលសម្រាប់ពុកម៉ែបងប្អូននៅជិះទៅពេលយប់ស្មាតលវែងឆ្នាំប្រាំងរចនាថ្មីស្រាប់ដាក់លុយញោមបង្ហាញនៅប្រដន្តភាពនិងភាពស្រស់ស្អាតមួយកម្រិតទៀតបងពងស៊ីម៉ាំងថ្មីមាននិមិត្តសញ្ញាត្រីមក្រុមមេរលឹបរលងភ្លឺចែងចាំងបង្កើនភាពទាក់ទាញគ្រប់ជ្រុងជ្រោយគ្រប់កសែភ្នែកអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលចង់បានជាមួយនឹងហងដាត្រីមស្រីថ្មី2025អាចមករកបាននៅខាងហងដាពេញបងស៊ីកំពង់ក្ដីធានាតម្លៃពិសេសជូននិងមានការថែមជូននៅកាដូជាច្រើនអ្វីដែលកាន់ពិសេសមានការថែមជូនសរុបឆ្នាំរហូត12សន្លឹកជាមួយនឹងហងដាត្រីមស្រីថ្មី2025នៅខាងហងដាពេញបងស៊ីកំពង់ក្ដីបងបងក៏អាចធ្វើការបងលូបានដែរជាមួយនឹងឯកសារពីមុខបងបងក៏សម្រាប់តាឈានបានធ្វើគ្រូសាសម្រាប់អ្នករ៉ូស៊ីសម្រាប់បងបងធ្វើការក៏តែភ្ជាប់ជាមួយនឹងលិខិតបញ្ជាក់ប្រាក់ខែមួយមុខទៀតបងម៉ៅបងបងអាចនៅម៉ូតូក្នុងក្រេថ្មីបងបងអាចយកទៅជិះបានចំពោះទីតាំងហាងគឺស្រលរខាងមែនទេបងបងនៅចំណងកូនស្វីងកំពង់ក្ដីថ្មីចំពោះបងបងដែលមកពីខាងផ្សារកំពង់ក្ដីគឺនៅខាងឆ្វេងដៃបងបងដែលមកពីខាងរងបងមួយគឺនៅខាងស្រាំដៃចំពោះព័ត៌មានបន្ថែមបងបងអាចឆាតចូលផេកក៏បានបងបងអាចតេតតងមកលេខទូរស័ព្ទដាក់នៅលើវីដេអូនេះក៏បានបងបងអាចចេញមកមើលផ្ទាល់ក៏បាន